ក្រុមហ៊ុនចិនមួយកំពុងតែស្វែងយល់អំពីឱកាសវិនិយោគលើវិសយមួយចំនួននៅកម្ពុជានៅក្នុងចំណុចពិភាក្សាការងាររវាងឯកឧត្តមគុំវិមានអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាតំណាងដល់គុំគូឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាជាមួយគណៈប្រតិភូក្រុមហ៊ុនឆៃណា MCC 22 Group Corporation Ltd នៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ 2023 ចំនួននេះឱកាសនោះគឺត្រូវបានរៀបចំឡើងក្នុងគោលបំណងដើម្បីឲ្យក្រុមហ៊ុនអាចជជែកស្វែងយល់បន្ថែមអំពីឱកាសវិនិយោគទៅលើវិស័យនានានៅក្នុងប្រទេសកម្ពុជាដែលស្របតាមមុខសញ្ញាវិនិយោគរបស់ខ្លួនដូចជាការងារសាងសង់ហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធចម្រោះទឹកកខ្វក់លើលំនៅរោងចក្ររ៉ែការបង្កើតសួនឧស្សាហកម្មអចលនទ្រព្យនិងរោងចក្រផលិតគ្រឿងសម្ភារៈសំណង់ជាដើមរាជរដ្ឋាភិបាលកម្ពុជាមានគោលជំហរបើកចំហរទៅគ្រ
ចិត្តឲ្យមានការវិនិយោគផងដែរអាស្រ័យហេតុនេះរាជរដ្ឋាភិបាលដែលមានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាជាសេនាធិការគឺទទួលស្វាគមន៍និងរងចាំការសម្របសម្រួលកិច្ចការងាររបស់វិនិយោគិនជានិច្ចសូមជម្រាបជូនផងដែរថារាជរដ្ឋាភិបាលកម្ពុជាក៏បានផ្តោតយ៉ាងយកចិត្តទុកដាក់ទៅលើការសាងសង់និងសិក្សាគម្រោងហេដ្ឋារចនាសម្ព័ន្ធជាច្រើនដើម្បីចូលរួមកាត់បន្ថយតម្លៃដឹកជញ្ជូននិងមានភាពប្រតិកម្មនៃប្រព័ន្ធដឹកជញ្ជូននៅក្នុងប្រទេសដើម្បីបង្កភាពងាយស្រួលនិងភាពសម្បូរបែបនៅក្នុងការដឹកជញ្ជូនសម្ដៅទាក់ទាញវិនិយោគិនចូលមកក្នុងប្រទេសកម្ពុជាបន្តទៀតរកផ្ទះក្នុងក្តីស្រមៃរបស់លោកអ្នកតាមរយៈគេហទំព័រឬក្នុងកម្មវិធី App Harbor Property